បញ្ហារបូសតម្រូវឲ្យរណាល់ដូខកខានប្រកួតមិត្តភាពរវាងអាល់ណាហ្ស៊ើនិងអ៊ីនទើមៃមីក្នុងយប់នេះខណៈក្ដីរំពឹងចង់ឃើញគេលេងតទល់នឹងមេស៊ីម្ដងទៀតតែត្រូវរលាយព្រមិមតូសិរីកជនកីឡាករគ្រីស្ទីណូរណាល់ដូ มันអាចបញ្ជាខ្លួនបានក្នុងប្រតិការមិត្តភាពរបស់อัลណាសើទល់នឹងអ៊ិនតើម៉ៃអាមីទេដោយការប្រកួតនេះនឹងធ្វើឡើងនៅក្នុងទីក្រុងរិយ៉ាតនៅយកថ្ងៃប្រហស្សឈានចូលថ្ងៃសុកនេះបានទេដោយសារបញ្ហារបួសប្រការនេះហើយធ្វើឲ្យអ្នកគមត្រអខុចិតយ៉ាងខ្លាំងដោយសារតែការប្រកួតមួយនេះត្រូវបានគេຈັດទុកថាជាការប្រកួតចុងក្រោយបំផុតដែលវីរៈបរោះបាល់ទាត់ទាំងពីរត្រូវឡើងតទល់នឹងគ្នានិងបន្ទាប់ពីអ្នកទាំងពីរខកខានប្រកួតជាមួយគ្នាអស់រយៈពេលជាយូរមកហើយក្រោយឈុតប្រកបអាច ក្នុងបាល់ទាត់អឺរ៉ុបក្លឹបអល់ណាសើបានបញ្ជាក់ពីការដកខ្លួនរបស់កីឡាកររណាល់ដូនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃពុធបើទោះបីជាមានការលើកឡើងអំពីស្ថានភាពរបស់គេក៏ដោយរណាល់ដូមិនមែនទើបតែខកខានការប្រកួតនៅពេលនេះទេតែបញ្ហាដូចនេះកើតមានឡើងម្ដងហើយអមឡុងការប្រកួតមិត្តភាពនៅប្រទេសចិនកាលពីសប្តាហ៍មុនដែលក្រោយមកត្រូវបានពន្យាពេលលោកល្វីសកាសត្រូគ្រូបង្វឹកក្រុមអល់ណាសើបាននិយាយថាលោករំភើបថា Ronaldo នឹងត្រឡប់មកហាត់វិញនៅប្រហែលថ្ងៃខាងមុខនេះគួរជំរាបថា Inter Miami បានធ្វើដំណើរទៅប្រទេសអារ៉ាប៊ីសាអូឌីតសម្រាប់ការប្រកួតជំនួសទីដែលពួកគេបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះនិងបានប្រជ័យក្រោមទ្វីជើងក្រុម Al Hilal ក្នុងលទ្ធផល4ទល់នឹង3មែនទែនទៅការប្រកួតទាំងពីរនេះដើមឡើយមានគោលបំណងចង់ឲ្យកីឡាករអឺរ៉ុបនិងកីឡាករល្បីៗជាច្រើនអាចមកចូលរួមប្រកួតគ្នាឡើងវិញនៅក្នុងលីកកំពូលអារ៉ាប់ប៉ុន្តែដោយសារបញ្ហារបួសបាន ធ្វើឲ្យក្រុមរងទាំងអស់មិនរលូនជាក់ស្ដែងសម្បីតែកីឡាករ Neymar របស់ក្លឹប Al Hilas ក៏ខកខានការប្រកួតដែរដោយសាររគេមិនទាន់ជាសះស្បើយពីរបួសសរសៃ ACL ទោះយ៉ាងណាកីឡាករល្បីៗឯទៀតរបស់ក្លឹប Inter Miami ដូចជា Messi, Luis Suarez, Sergio Busquets និង Jordi Alba នៅតែអាចលេងបានសម្រាប់អ្នកទស្សនាព្រិមត្តទស្សនិកជនសូមមជ្ឈិធាការប្រកួតនៅយប់នេះដើមឡើយត្រូវបានគេរំពឹងថា នឹងមានការជួបគ្នាជាលើកដំបូងរវាង Messi និង Ronaldo ចាប់តាំងតែពីឆ្នាំមុននៅពេលដែលក្រុមប៉ារីសបានផ្ដួលក្រុមរីយ៉ាត់អល់ស្តាជាមួយនឹងលទ្ធផល5ទល់នឹង4ក្នុងការប្រកួតមិត្តភាពដោយកាលនោះ Messi សុទ្ធបញ្ចូលទីបានមួយគ្រាប់សម្រាប់ក្រុមប៉ារីសខណៈដែល Ronaldo សុទ្ធបញ្ចូលទីបានរហូតដល់ពីរគ្រាប់